สุดท้ายเนี่ยตอนนี้จุกนี่ไม่ต้องติดจะมวย simple tutorial บาดท้ายนี้จึงโซมบางให้เนี่ยตอนนี้ปีกันเลยมวยคือจะต้องเติมหนึ่งการ clear internet blacklist บาดในเป็นในอินเทอร์เน็ตบางโลกเนี่ยบางให้ทาง blacklist นู้คือวิธีเอาโลกเนี่ยมีปัญหาក្នុងការប្រើប្រាស់វាដូចជានៅពេលដែលអ្នកផុសไว้មួយនៅក្នុង Facebook មួយអីចឹងទៅគឺវាមិនធ្វើឲ្យ reach មានការកើនឡើងទេហើយការ share ការអីហ្នឹងក៏វាមិនទទួលបាននៅចំនួន reach កើនឡើងដែរបាទតោះដើម្បីឲ្យដឹងថាអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នាជាប់ blacklist ឬមួយយ៉ាងណាសូមចូលទៅកាន់ website នេះទាំងអស់គ្នាបាទសូមវាយពាក្យថា www.hoer.net បាទតបមកសូមចុចលើពាក្យ enter តបចុច enter ហើយវានឹងបង្ហាញផ្ទាំងមួយដែលមាន IP ដែលមានផ្ដល់សេវាអ៊ីនធឺណិតដល់អ្នកទាំងអស់គ្នាដូចជាខ្ញុំប្រើ Citel ជាដើម Windows OS browser បាទនៅកន្លែងនេះគឺកន្លែង blacklist នេះគឺវានឹងបង្ហាញអ្នកទាំងអស់គ្នាថាតើអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នាវាជាប់ blacklist ឬក៏អត់បាទចំពោះខ្ញុំគឺជាប់នេះបាទគឺ infect គឺវាមានបញ្ហា IP របស់ខ្ញុំហ្នឹងបាទអញ្ចឹងនៅពេលដែលវាចេញមកអញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែដោះវាចេញដើម្បីឲ្យវាចេញ blue បើកន្លែងនេះវា maybe no បើវាចេញពណ៌បៃតងចេះគឺមានន័យថាអ៊ីនធឺណិតរបស់យើងការប្រើប្រាស់គឺវាល្អអញ្ចឹងដើម្បីដោះស្រាយវាអ្នកទាំងអស់គ្នាត្រូវចុចលើពាក្យថា yes អូខេបាទដើម្បីមើលថាតើវាមាន blacklist ជាប់លើអីខ្លះអូបាទនេះគឺខ្ញុំមានតែមួយទេជួនកាលវាអាចមានច្រើនករណី load ចេញមកហើយវាមានបើកន្លែងបៃតងគឺអត់មានបញ្ហាតែកន្លែងដែលមានពណ៌ក្រហមហ្នឹងគឺវាមានបញ្ហាដូច្នេះអ្នកទាំងអស់គ្នាត្រូវ clear វាចោលដោយធ្វើតាមនៅការណែនាំរបស់វាបាទដោយសារខ្ញុំមានតែមួយទេបាទដូច្នេះខ្ញុំនឹងចុចលើវាគឺដើម្បី clear វាបាទនៅពេលដែលចុចមកគឺវានឹង load ផ្ទាំងមកមួយទៀតបាទនៅពេលដែលចុច load ផ្ទាំងមកអ្នកទាំងអស់គ្នាត្រូវចុចលើពាក្យថា I'm not a robot បាទហើយនេះគឺជា IP របស់ខ្ញុំបំបីមិញហ្នឹងឯងគឺអូខេយើងមើលទាំងអស់គ្នាបាទនេះគឺ165 146 165 គឺវានឹងចាប់អូតូមកតែម្ដងបាទដល់មកសូមចុចលើពាក្យថា I'm not a robot តទៅចុចហើយសូមចុចលើពាក្យថា look up បាទបន្ទាប់ពីចុច look up ហើយសូមចុចលើពាក្យ I'm not a robot ម្ដងទៀតអូខេបន្តមកអស់ចុះមកក្រោមអស់ចុះមកក្រោមអស់ចុះមកក្រោមសូមចុចលើពាក្យថា remove បាទនៅពេលដែលចុច remove ហើយគឺវានឹង load message មកថា removal IP ហ្នឹង complete គឺមានន័យថាយើងអាចធ្វើវាបានហើយគឺវា complete ដោយសារខ្ញុំមានតែមួយដូច្នេះខ្ញុំត្រូវធ្វើវាតែមួយអញ្ចឹងបើមានច្រើនអ្នកទាំងអស់គ្នាត្រូវធ្វើតាមវាឲ្យអស់ប៉ុណ្ណឹងហើយអ្នកទាំងអស់គ្នាត្រូវរងចាំរយៈពេលប្រហែលជាកន្លះម៉ោងទៅ1ម៉ោងដើម្បី clear វានឹង clear ដោយខ្លួនឯងដូច្នេះទោះបីជាខ្ញុំចុច refresh ឥឡូវក៏វាអត់ clear ដែរអូខេយើងមើលទាំងអស់គ្នាបាទគឺវានៅដដែលដូច្នេះអ្នកទាំងអស់គ្នាត្រូវចាំយ៉ាងហោចណាស់ក៏កន្លះម៉ោងដែរពេលនោះគឺវានឹង clear ខ្លាយទៅជា no ហើយនឹងកន្លែងនេះគឺនឹងចេញពណ៌បៃតងបាទពេលនោះអ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នានឹងការប្រើប្រាស់ទៅគឺវាមានសុវត្ថិភាពល្អហើយនឹងត្រូវបាន reach នឹងត្រូវបានអីធម្មតាគឺវាមានថាសុខភាពរបស់អ៊ីនធឺណិតរបស់អ្នកទាំងអស់គ្នា IP ហ្នឹងគឺវាល្អដូច្នេះសូមអ្នកទាំងអស់គ្នាឧស្សាហ៍នឹងព្យាយាមឆែកមើលផងមុននឹងប្រើប្រាស់ដើម្បីឲ្យដឹងថាវាមិនជាប់ blacklist អញ្ចឹងអ្នកទាំងអស់គ្នាអាចចុច clear បានបាទការបង្ហាញនៅការ clear blacklist internet គឺមានតែប៉ុណ្្នឹងទេបាទសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានហើយបើពេញចិត្តសូមមេត្តាចុច like និង subscribe channel របស់យើងខ្ញុំផងដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា